ចាសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជូនអត្ថបទព័ត៌មានមួយមានចំណងជើងថាក្តៅក្តៅនៅថ្ងៃនេះរកឃើញករណីឆ្លងជំងឺថ្មីចំនួន1នាក់និងជាសះស្បើយចំនួន5នាក់បន្ថែមទៀតចាតែមុននេះចូលអត្ថបទព័ត៌មាននេះកាន់តែលំអិតសូមប្រិមិត្តមេតាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមប្រិមិត្តកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតចាតាមសេចក្តីប្រកាសព័ត៌មាននៅថ្ងៃនេះរបស់ក្រសួងសុខាភិបាលបានប្រកាសថាអ្នកជំងឺថ្មីចំនួន5ថ្មីទៀតបានជាសះស្បើយចាហើយរកឃើញករណីឆ្លងតែម្នាក់ប៉ុណ្ណោះចាករណីព្យាបាលជាសះស្បើយ5អ្នកទៀតនេះធ្វើឲ្យចំនួនអ្នកជាសះស្បើយកើនឡើងរហូតដល់58អ្នកហើយក្នុងចំណោមអ្នកឆ្លងសរុប115អ្នកចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel យើងខ្ញុំសូមប្រិមិត្តមេតាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំឆានែលយើងខ្ញុំសូមអរគុណនិងសូមគោរពលា